ណែបងប្អូនបងអូនបរិនណែឲ្យតែក្រើកពីដែកមកអង្គុយតណ្ដងហើយហ៎អូជូរេអត់ចេះទៀតណោះអង្គុយមើលហីឃើញអាម៉ាក់ថតអង្គុយមើលហ្មងលេជូរេឃើញកាមេរ៉ាបានផងដោយអូនបរិនណែឲ្យតែឃើញកាមេរ៉ាហើយមើលវាស្រីហើយអីមៀវមៀវហ៎អ៊ីសាយ៉ាអីកូនអូយស្រឡាញ់អូនបុរិនណាស់ហើយអូនបុរិនក៏ស្រឡាញ់ដែរថ្ងៃមួយបានពីរនាក់ឆ្មាហ្នឹងហើយស្ទើរអប់សឹកខើពីដេកមកបានពីរនាក់ជូរីហ្នឹងហើយអេជូរីអាជូរីស្រីហើយជូរីជូរីអូនបុរិនឡោយណាជូរីហ្នឹងអាឈ្មោះកូឡោយដែរឈ្មោះចង់ឡោយជាងអូនបុរិនទៀតណាហើយអូនបុរិនថ្ងៃហ្នឹងឡើងជូតហ្មងនេះអត់ទាន់ញ៉ាំអីទេក្រើកមកអង្គុយសំកកទូរស័ព្ទមួយវាយសក់ខែមខ្មោចមិនលេងខែមខ្មោចណាអត់លេងខែមខ្មោចទេចង់លេងអីលេងអីក៏លេងអីលេងទូទូលេងទូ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 មិនមកអត់អត់អត់ស្គាល់ផងទូទូអនឡាញមែនមកគួអូអាម៉ាអត់ចេះលេងហ្គេមទៅចឹងមកអត់ស្គាល់ទេអត់ដឹងអីផងយ៉ាយ៉ាហើយញ៉ាំអីមកទៅទិញឲ្យអូនញ៉ាំអីចង់ញ៉ាំអីថ្ងៃហ្នឹងអត់បានវិកទេបានទៅថ្ងៃអូនអត់លៀនទេទូមិនអូនប៉ុនមិញមិញញ៉ាំអីមិញអូនមិញញ៉ាំអីមកញ៉ាំទៀវចេះតថាម៉ាក់ឃើញអូនលួចនំប៉័ងអាម៉ាក់ញ៉ាំសោះហាហេយ៉ាហេយ៉ាមកចូលមកដៃលួចនំប៉័ងម៉ាក់ញ៉ាំមួយហើយថាញ៉ាំទៀវហោចអូនបរិនមកមកចេះភូទៀតអូនបរិនយ៉ាលួចនំម៉ាក់ញ៉ាំហើយថាញ៉ាំទៀវវាល្ងាវាមានងបានអោបយងអើយសុវ័យចិត្តតែមជូរេអើយថាអូនបរិនទៅក្រើកវិដេកស្រែកមៀវមៀវមៀវនៅកន្លែងខែហ្នឹងដាស់អូនបរិនឲ្យក្រើកចាំមើលខ្ញុំថតវីដេអូសារក្រើកឲ្យអូនបរិនអើឲ្យបងប្អូនទស្សនាមើលថាឆ្មាអូនបរិនដាស់អូនបរិនក្រើកចេះណាស់លោកអូចេះដូចមនុស្សនេះអ្ហ៎វាឡាញ់អូនអូនក៏ឡាញ់វាដែរកម្មភាពអូនបរិនព្រឹកឡើងព្រឹកឡើងទុយជើងមកហ្នឹងហើយពីអ្នកជូរីហ្នឹងហើយឯហ្នឹងលោយវៃពាក់អាវលោយទេណាខោក៏លោយទេណែលេខឈើតអីកាចិត្តជួងចាក់មែនហើយបាននំឲ្យវាស៊ីទៅហ៎ចាក់ទេតែមិនយកនំមកស៊ីទេនឹងវាឲ្យតែឃើញម្ចាស់វាមកវាថាបាននំស៊ីហើយមួយទេមក
ai tụt đắc ăn đâu yo. អូតើយកខ្វែអំសុនផងឥឡូវបាយបាយមកទៅឆុងខ្វែអំសុនសិនបាយបាយ